សូមបន្តប្រុងប្រយ័ត្នតំបន់មួយចំនួនបន្តភ្លៀងលេលំបាតុភូតផ្គររន្ទះនិងខ្យល់កន្ត្រាក់ក្រសួងធនធានទឹកនិងអតុនិយមបញ្ជាក់ថាតំបន់មួយចំនួននៅកម្ពុជានឹងបន្តមានភ្លៀងធ្លាក់លេលំជាមួយបាតុភូតផ្គររន្ទះនិងខ្យល់កន្ត្រាក់យោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកដីអំពីស្ថានភាពអាកាសធាតុនៅប្រជាណាចក្រកម្ពុជាសម្រាប់ថ្ងៃទី8ខែឧសភាឆ្នាំ2024បានឲ្យដឹងថាសម្ពាធទាបគ្របដណ្ដប់មកលើឈូងសមុទ្រថៃប្រជាណាចក្រកម្ពុជាភាគកណ្តាលនៃអាងទន្លេមេគង្គនិងសមុទ្រចិនខាងត្បូងក្រសួងថាស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី8ដល់ថ្ងៃទី10ខែឧសភាឆ្នាំ2024នៅតាមតំបន់វាលទំនាបមានសីតុណ្ហភាពអបបរមា25អង្សាសេនិងសីតុណ្ហភាពអតិបរមា36អង្សាសេខ្យល់បក់មកពីទិសអាគ្នេយ៍និងទិសនិរតីមានល្បឿនមធ្យម 3.5 ម៉ែត្រក្នុងមួយវិនាទីខេត្តបន្ទាយមានជ័យសៀមរាបបាត់ដំបងកំពង់ចាមស្វាយរៀងព្រៃវែងកណ្ដាលតាកែវនិងភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 20% ចំណែកឯនៅតំបន់ខ្ពង់រាបមានសីតុណ្ហភាពអបបរមា24អង្សាសេនិងសីតុណ្ហភាពអតិបរមា37អង្សាសេខ្យល់បក់មកពីទិសបច្ចឹមនិងទិសនិរតីមានល្បឿនមធ្យម 3 ម៉ែត្រក្នុងមួយវិនាទីខេត្តឧដុង្គមានជ័យព្រះវិហារត្បូងឃ្មុំក្រចេះស្ទឹងត្រែងប៉ៃលិននិងតំបន់ជួរភ្នំក្រវាញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 25% ដោយឡែកតំបន់មាត់សមុទ្រមានសីតុណ្ហភាពអបបរមា24អង្សាសេនិងសីតុណ្ហភាពអតិបរមា35អង្សាសេខ្យល់បក់មកពីទិសនិរតីមានល្បឿនមធ្យម 2.5 ម៉ែត្រក្នុងមួយវិនាទីខេត្តកោះកុងខេត្តព្រះសីហនុខេត្តកំពតនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 15% រលកសមុទ្រមានកម្ពស់មធ្យមអបបរមា 0.50 ម៉ែត្រនិងកម្ពស់មធ្យមអតិបរមា 1.50 ម៉ែត្រប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ